ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីចានាងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងស្ងាត់ស្ងាត់ម្ចាស់បតមាននឹកបងទេអូនរឹតប្រពៅកំណត់ថ្ងៃចូលរោងការចាគឺអាយដលឥឡូវគាត់ចិត្តចូលរោងការហើយឥឡូវយើងមើលព័ត៌មាននេះទាំងអស់គ្នាចានៅទីបំផុតម្ចាស់បតមាននឹកបងទេអូនលោកហាត់តារារិទ្ធហៅរិទ្ធប្រពៅបានកំណត់ថ្ងៃចូលរោងការជាមួយនារីម្នាក់ជាកូនអ្នកភ្នំពេញនៅចុងឆ្នាំ2018ក្រោយពីបានមើលចិត្តថ្លើមគ្នារយៈពេលប្រមាណឆ្នាំកន្លងមកនេះចាលោករិទ្ធប្រពៅបាននិយាយថាក្រោយពីភ្ជាប់ពាក្យរួចកាលពីថ្ងៃទី25ខែឧសភាឆ្នាំ2018កន្លងទៅឥឡូវនេះលោកនឹងគូដណ្ដឹងបានកំណត់ថ្ងៃចូលរោងការហើយដោយជ្រើសរើសយកថ្ងៃទី26ខែធ្នូឆ្នាំ2018ជាថ្ងៃជ័យមង្គលដើម្បីប្រារព្ធពិធីដ៏ឧឡារិកនេះបន្ទាប់ពីមើលចិត្តថ្លើមគ្នាអស់រយៈពេល2ឆ្នាំចាមង្គលការម្ចាស់បតមាននឹកមងទេអូនជាមួយកញ្ញានិតសូដានិតមានមុខរបរជាអ្នករកស៊ីលូដូនិងប្រព្រឹត្តទៅនៅទួលគោកដោយត្រៀមអញ្ជើញភ្ញៀវកិត្តិយសឲ្យចូលរួមចំនួន40តុកក្នុងនោះមានអ្នកសិល្បៈចូលរួមផងដែរចាលោករិទ្ធប្រពៅជាកូនអ្នកភ្នំពេញមានបងប្អូន2នាក់រូបគេគឺជាកូនពៅនៅក្នុងគ្រួសារបច្ចុប្បន្នក្រៅពីច្រៀងនិងក្នុងនាមជាអ្នកមើលខុសត្រូវពន្លឺភ្លើងឲ្យផលិតកម្ម LD នៅពេលថតលោកក៏ជាតួសម្ដែងភាពយន្តម្នាក់ផងដែរចាបងប្អូនអ្នកគាំទ្រជាច្រើនរបស់លោករិទ្ធប្រុសពៅគឺគាត់បានល្បីនៅពេលដែលគាត់បានច្រៀងចម្រៀងដែលមានចំណងជើងថាមាននឹកបងទេអូនចាគឺថាចម្រៀងនេះបានល្បីល្បាញមែនទែននៅក្នុងស្ទាប់យុវវ័យរបស់យើងគឺភាគច្រើនសុទ្ធតែចូលចិត្តបទនេះហើយក៏ចេះច្រៀងគ្រប់គ្នាតែម្ដងចាហើយពេលនេះគឺគាត់ជិតចូលរោងការហើយគឺនៅចុងឆ្នាំ2018នេះហើយចាហើយតាកតងនឹងព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបគុណដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន